chia chả rất lẽ cả nạ bọt nhóm bị đâu người ta mới hay cô mần mền tầm đáy nè hay chọn chua con đầm mây ở miền kia rất mà đôi nhóm giấy tha vì mình đã khơi ông nhá xanh mọi ông nhá thì có bị ảm đáy ở miền đã có xanh vào ông nhá. Mong Reththy chia con cả sẽ có đà là miền chi và phiếp cây cỏ nơi sọc xâm ráo khai tạc kéo nâng miền bóng phá ôn bóng cạp chầm nuốt đọc bì nè. Bạn á, đang bị tàu máu từ ao để châu tờ riến, từ tu nôm lộ sân, từ buộc luôn những toa, gọi chuyện nè, tu nôm tờ lộ sân mà vàng, châu tờ lá, hay là châu tờ lá, cào chế, cừu vầy, cào mà tiết tới xa cò, thì có phải chọc cả hoặc xa, trầm, bạch thòm hoặc xa, cho tàu riêng mẹn tên nó bàn là 4 năm mới bằng tay, ở tờ buộc, trầm năm tiết, buộc môn năm chất tập. ក្រោយមកទៀតខ្ញុំបានមករត់តុកទៀវរត់តុកទៀវមកក្រោយកាលនោះដើម្បីក្រពះអាយុ12ឆ្នាំមងរទ្ធីបានរត់តុកលៀនចានហាងគុយទាវនៅតាមផ្សារនិងធ្វើជាកម្មករសំណង់រហូតមកដល់សម័យខ្មែរក្រហមមងរទ្ធីមានអាយុ26ឆ្នាំត្រូវបាត់បង់បងប្អូនបង្កើតចំនួន7នាក់និងឪពុកបង្កើតរបស់លោកផងដែរ ក្រៅតែម៉ៃខ្មែរក្រហមលោកធ្វើស្រែនៅឯស្រុកកំណើតក្រោយមកបានឡើងមកភ្នំពេញស៊ីឈ្នួលគេរហូតអាចផ្ដើមរកស៊ីដំបូងដោយការលក់សាច់គោអាំងជាមួយភរិយាដោយមានទុនបីហ៊ុនយើងមិនធ្វើតែប៉ុណ្្នឹងនោះទេគឺខ្ញុំក៏ទៅដាក់ពាក្យសុំលីបាវដល់កំពង់ផែភ្នំពេញលីបាវផងចេញមករត់កង់ដុកផងក្រោយមកទៀតមានយើងរកអាឡម៉កបានយើងធាក់ឡម៉កជើងនឹងទៀត ជារឿងណាហើយបើរៀបរាប់មកដល់ជាស្អីខ្លះជីវិតខ្ញុំគឺរកស៊ីលំបាកតស៊ូមកនៅឆ្នាំ1985មងរិទ្ធីបានផ្ដើមបង្កើតក្រុមហ៊ុនខ្លួនឯងគឺមងរិទ្ធីក្រុបដោយដើមទុន1000ដុល្លារម្ដងពេលនេះក្រុមហ៊ុនមងរិទ្ធីក្រុបបានក្លាយទៅជាក្រុមហ៊ុនកសិកម្មកសិឧស្សាហកម្មធំបំផុតនៅកម្ពុជា នៅក្រោមឆ័ត្រមងរទ្ធីក្រុបដែលជាក្រុមហ៊ុនមួយក្នុងចំណោមក្រុមហ៊ុនកំពូលទាំង5នៅអាស៊ីអាគ្នេយ៍គឺមានការវិនិយោគជាច្រើនផ្នែកមែនតើអ្នកញ៉ាមងរទ្ធីក្រាន់តាគេលឺឈ្មោះពេលស្គាល់ថាជាអ្នកជំនួញមេរូបដែលជោគជ័យនៅកម្ពុជាហើយជាការពិតអ្នកញ៉ាមានភាពរីកចម្រើនតាមរយៈការវិនិយោគលើវិស័យកសិកម្មជាងគេរហូតដល់អ្នកខ្លះគេបានហៅអ្នកញ៉ាថាជាអុកញ៉ាកសិកម្មទៀតផងជាបឋមសម្រាប់ទីមួយនេះខ្ញុំចង
ើការវិនិយោគខណៈដែលអ្នកចំនួននៅស្រុកខ្មែរភាគច្រើនគេចាប់អារម្មណ៍វិនិយោគកាប់ដៃមែនទែននៅក្នុងវិស័យអចលនទ្រព្យទិញដីលក់ដីអីចឹងណាចាចរិតមនុស្សវាខុសគ្នាហើយអ្នកមានខ្លះគេទៅលោយឆាយយ៉ាងណាដល់លោយឆាយវាដូចថាថាស៊ីក្រៃយោនបងកឡោខេឡានទំនើបវាយ៉ាងទៅនាឡិកាជាពេជ្រទៅមិនអាចតែធ្វើកសិកម្មបានទេវាតលយើងអ្នកធ្វើកសិកម្មតលលាត់ជាខោប៊ូដៃអាវហើយចុះព្រៃព្រឹកនេះអីចឹងទៅបានវាអាចធ្វើកសិកម្មបានហើយកសិកម្មខ្ញុំរៀបអបទៅថាវាច្រើនមែនប៉ុន្តែវាកសិកម្មនេះមានកសិកម្មដាំនិងចិញ្ចឹមផងមិនមែនគ្រាន់តែដាំទេគឺមានដូងព្រៃកស៊ូស្វាយនិងឈើហូបផ្លែលម៉ើអីជាដើមហ្នឹងទៅហើយក្នុងនោះក៏មានចិញ្ចឹមជ្រូកស្រុកហើយជ្រូកព្រៃប្រពែជៀមផងដែរអារម្មណ៍ខ្ញុំគឺខ្ញុំចង់ឲ្យអ្នកមានលុយទាំងឡាយហ្នឹងងាកមកវិនិយោគលើវិស័យកសិកម្មកសិវកម្មដាំនឹងចិញ្ចឹមផងដើម្បីជំរុញកំណើនសេដ្ឋកិច្ចជាតិយើងឲ្យមានកំណើនលើវិស័យកសិកម្មកសិកម្មឲ្យបានកាន់តែច្រើនហើយជាគំរូមួយដល់កសិករកុំឲ្យគាត់បោះបង់វិស័យកសិកម្មចោលព្រោះប្រទេសយើងទៅតាមមកគឺជាប្រទេសឈានមុខគេគួរសមដែរលើវិស័យកសិកម្មកសិកម្មនៅលើโลกនេះវាជឿនលឿនគ្រប់ផ្នែកទៅដល់ពេលវិស័យកសិកម្មมันជឿនលឿនក៏វាมันល្អប្រសើរដែរហើយខ្ញុំយល់ថាវិស័យកសិកម្មកសិកម្មគឺនាំការងារទៅឲ្យកសិករជនក្រីក្រធ្វើទៅដល់ផ្ទះគាត់តែម្ដងហើយនឹងបានសាងសង់ជំរកសាលារៀនផ្លូវស្ពានពេទ្យវត្តអារាមអញ្ចឹងឲ្យគាត់ទៅដល់ទីជនបទហើយបើយើងខុសពីនោះគឺវារឿងវាខុសគ្នាបាទ
ចំនួនរបស់អង្គការគឺជាឆ្នាំងបាយនិងជាជំរករបស់មនុស្សជាច្រើននាក់ ការវិនិយោគរបស់ខ្ញុំមួយគ្រប់ផ្នែកខ្ញុំគិតថាមនុស្សទាំងតលតលហៅថាទីប្រាក់ខែហើយនឹងអ្នកម៉ៅការបន្តបន្តអីចឹងទៅហើយប្រពន្ធកូនអីចឹងទៅស្រុកប្រហែលជា 2 ម៉ឺនអីហ្នឹងតាមើលតើអ្វីទៅជាភាពរីចម្រើនលើវិស័យកសិកម្មដាំនឹងចឹងគឺអភិវឌ្ឍបានច្រើនហើយពីមុនវាទៅតាចតែឥឡូវវាកាន់តែរីកធំទៅគួរសមដែរហើយបើរៀបរាប់ខ្ញុំអត់ចូលចិត្តអួតទេគាត់ថាឆ្លងមកជាបង្ហោះហ្វេសប៊ុកឲ្យក្មេងៗឬមើលដូចជាការលើកទំនុកធ្វើ flow spin អីចឹងឲ្យមើលចឹងទៅហើយបើតាមខ្ញុំថាអ្នកស្ដាប់គាត់ដឹងអស់ហើយចឹងយើងកុំរៀបរាប់ទៅពេលខ្លាចគេថាយើងអួតទៅតាមរយៈការបង្ហោះនៅលើបណ្ដាញសង្គម សាងសង់ផ្លូវស្ពានសាលារៀនវត្តអារាមឲ្យគាត់ប្រើប្រាស់ហើយនៅក្នុងអនុស្សាវរីយ៍ដែលបានយាយលេងតើជាមួយគ្នាមិនបានឲ្យលុយតែក៏បានប្រកលក្ខណៈថាថាព្រៀបស្និទ្ធស្នាលរវាងអ្នកធំនិងអ្នកតូចអ្នកមាននិងអ្នកក្រយ៉ាងហោចណាស់ក៏គាត់នឹកឃើញដល់កាលមកទីនៅរស់គាត់បានជួបយាយលេងមួយអីចឹងទៅអានេះជាការគិតរបស់ខ្ញុំតែគិតខុសខ្ញុំខ្ញុំមិនដឹងដែរអ្នកជំនួយលបីលបាយរូបនេះបានរំលឹកពីបញ្ហាប្រឈមធំធំ ខ្ញុំនិយាយប្រជុំក្រោយនេះថាអ្នកជំនួយខ្ញុំថាដូចមិនខុសពីអ្នកច្បាំងឯងអ្នកច្បាំងគឺគេត្រៀមថាប្រង់ទេឬក៏ការពាត់ថាជន់ទី1ទី2ទី3យ៉ាងហើយខ្ញុំបានត្រៀមខ្លួនរួចជាស្រេចថាវិបត្តិវានឹងអាចកើតឡើងតែមិនដឹងថាវិបត្តិអីព្រោះធ្លាប់ទទួលវិបត្តិឃុំ2បាទឡើងថោ98ពីព័ន្ធ3រួចមកហើយយើងវិបត្តិនេះកើតឡើងខ្ញុំបានត្រៀមខ្លួនជាស្រេចដើម្បីទប់ទល់រួចទៅហើយថាវានឹងកើតឡើងឆៃខ្ញុំអត់ដឹងថាកូវីដទេហើយក៏ខ្ញុំមិនបានប្រឈមបុគ្គលិកកម្មករកាត់ប្រាក់ខែអត់មានទេនៅខនបដាហើយចេះទៅទប់ទល់ហើយខ្ញុំឃើញថាស្មារតីរបស់បុគ្គលិកកម្មករខ្ញុំតាំងពីលើរហូតដល់ក្រោមគឺជួយទប់ ទល់គ្នារាល់វិបត្តិដែលកើតឡើងសំខាន់វិបត្តិកូវីដនេះគឺថាជួយគ្នាមែនទែនគឺមិនមែនថាអត់ទទួលវិបត្តិទេគឺរងគ្រោះធ្ងន់ដែរឆ្លង200នាក់ជាងហើយធ្វើចាក់តាលើសក់ឯណាចឹងត្រូវការចំណាយធនធានមែនទែនទៅលើវិបត្តិកូវីដនេះប៉ុន្តែខ្ញុំធ្វើ ពាណិជ្ជកម្មហៅថាកសិពាណិជ្ជកម្មនេះគឺពហុវិស័យអ្នកដែលធ្វើតែមួយវិស័យអមរកណ្ដាដាំស្វាយតែចុះបើអត់ក្បាលហោះអត់ហោះយើងនាំចេញការក្បាលហោះមានអីនឹងនាំចេញការទៅស្វាយយើងច្រើនអញ្ចឹងពហុវិស័យខ្ញុំនិយាយថាស្វាយនាំជាងកើតខ្ញុំមានជុំ៣បែស្វាយជុំ៣ទីទៅឲ្យលក់ជុំ៣ហ្នឹងគេមិនហូបជុំ៣ហើយជុំ៣ទៅស្លាយទៀតហើយនឹងនៅមានផ្សេងៗទៀតដែលហៅថាទុកទល់ដើម្បីកុំឲ្យវាដួលរលំ តែមកទីខ្ញុំដឹងថាខ្ញុំទុករួយរួយខ្ញុំមិនហ៊ានអួតទេខ្ញុំចង់កណ្ដុំពើឲ្យអ្នកដែលទទួលរងផលប៉ះពាល់ខ្លះៗនៅពេលវិបត្តិកូវីដនេះអ្នកក្រក៏ស្រ័យចុះហើយអ្នកមានមធ្យមនិងអ្នកមានហើយខ្ញុំធ្វើទុកបុកម្នេញដល់រដ្ឋាភិបាលដែលលោកកំពុងតែបបាក់ដោះស្រាយសពបែបសពយ៉ាងហើយយើងមកធ្វើទុកបុកម្នេញគាត់ដោយស្រ័យថាផលិតហើយខ្វះទីផ្សាយអីឯបជាមួយនឹងកសិករក្រីក្រពិតប្រាកដចឹងបើខ្ញុំ ប្រជាជនទូទាំងប្រទេសតែឮមកទីស្រែកគេប៉ះពាល់ដូចគ្នាមិនអត់ប៉ះពាល់ទេប៉ុន្តែកើតយើងចំណេញមិនគិតផងដល់ពេលយើងខាតហើយមិនរត់ខាបានឲ្យយើងខាតឯណារត់ខាបានជាពុកយើងចង់ដល់ឲ្យយើងចំណេញទេប៉ុន្តែបើវិបត្តិចឹងហើយទៅធ្វើទុកបុកម្នេញគាត់ឲ្យគាត់ពិបាកដល់ស្រ័យធ្វើអីល្មមៗហ្នឹងខាខ្លះទៅហើយវាគុំដល់រកចំណេញបានវិញទៀតទេបើចំណេញទាំងអស់គេថាចាំបាច់ អរិនរកស៊ីដែរចាំបាច់ធ្វើចំនួនអីវាចំនួនមានខាតមានចំណេញចឹងមានរាំងមានធ្លៀងចឹងហ្នឹងអញ្ចឹងបើចំពោះខ្ញុំខ្ញុំថាអារឿងកន្លងហួសហើយទៅដល់ខ្លួនយើងគឺរកស៊ីខ្លួនយើងហើយដល់ពេលប៉ះពាល់វិបត្តិតិចតួចហ្នឹងយើងគួរណាស់តែកុំមកអី
do à lui giờ này chỉ bốn máu do mặc hà tao nhom nó còn ngôn nát đấy ngôn mệt thế nó tại à vậy cả đi còn năng vậy thì nát còn cả thì giờ này nhận bỏ đây là phải đọc về khác về mày nên khi ông xong này thì Obama thằng ở miền nẻo nhà tới cam câu rồi bọn nẻo nhà đại miền này trầm nẻo nắng ai bắt to về được còn ai miền lại cái nạn sệt điên khi nẻo nhà đồng bị bắt to đồng này nắng nữa cha khi ông bari chom hỏi nhom đang đặt luôn nhom càng mà cha hay du học và lại chẳng nhom bari chom tăng vì cầu và du châu ở tây tập trạm cái nào mới chấp đam bari chom đọc câu đã bay về từ càng nghe chuyện luôn hay những cái thà phải thì ai tại mình đấu chơi tại còn tập trạm những dụng một thời mua những đó ai thì đừng câu vượt qua những chui qua tới người ai mà à vậy tới khi test nạp vì sai cả sự cam xâm nhập chui tới đó cả thì vẫn sọc mà dương cha bởi dương khát khom prang prai tôi chẳng na ao miên phút tiền đậm nắm tiền càng chậm tiền sạch vậy rồi phút nhưng chọn vậy thà vẫn rất phút sau lắm bây giờ thôi trái nhưng việc qua phút và phút sau để lo bởi vì thứ tích phút cái thằng mít đó ta là thứ cha người tế hay ở phía tháp phút để dương làm cái thứ nè đang là đang cái phút chậm này sạch thứ dương mình miên phút và rất phút để luôn này mà nó thế thì dương tinh phút thì thầy hay phút thì thấy phút kế thầm lại phút mà cả lâu cho ta lộ phút dương dạng sách mập cả lâu á bằng màn phút phút mà cả lâu nhớ ba nhà hà phút nhớ vừa vật lấy hay dương thở nó châu hay nó phút cả lại và ca phút chưa hụt lại mà chúng nó biết dương ra thở nó châu chẳng là bây dương ao vì sai cả thời gian dương thì mà hơn tôi phải dương rồi đã vì dục tôn má mà vì dục lơ tha tha ca và lật phu hay là phu sắc thì chẳng lẽ đối nhom những nhom nòm phu chưa bị chặt của bằng lệ mà đọt lại nó cứ đời xa tay phu dư bị đau ông bìa phu mình vẫn tốt tha tha là lý cứ dương giờ phu đầu ta tuột bị ăn lệ mà hả ta vẫn phu vẫn tốt chẳng dương giờ phu nắng giờ máu và lật chạy chạy ao cả thời coi những bàn tập tu phu dọc tia sắp giờ màu thì chậm bàn dương ai chẳng đánh ban mà.